ានទេបានទេអត់ទេគ្រាប់តែវះហើយគឺតម្លៃ 2,000 ហ្នឹងមកចឹងហើយមិនមែន 2,000 ទេណាបងថាមិនថាប្រហែល 1,000 4,000 5,000 ហើយចុះសម្បត្តិនេះគេចុះ50%បានតែសល់ 2,000 ហ្នឹងបងហើយបាយជុំតែជំងឺផ្ទាល់ហ្មងណាបងមកបងមកហៅគាត់មកណែហ្មងមកហៅគាត់មកចូលបងប៉ូលីសយកអញរបស់បងទីគេអត់ចាញ់ណាបងមួយណាណែវាបងសុំជាសាជាថ្មីសាទៀតមើលបងកានេះដបងហ្នឹងមិនហ្មងគាត់មកផលិតធម្មតាហ្នឹងបងសុំសុំធម្មនឹងហ្នឹងបងសុំធម្មនឹងហ្នឹងពីដបងមិនហ្មងទីដបងដបងគាត់គ្រាន់តែមកផលិតធម្មតាអញ្ចឹងគាត់មានលុយហ៎បងដល់ពេលទៅគាត់ថាសុំតែផលិតមើលថាគាត់គាត់កំពុងឈឺខ្លាំងអញ្ចឹងណាគាត់ថាគាត់មានលុយទេគាត់សុំជាងកៅវិញព្រោះគាត់មានលុយនេះទៅផ្ទះសុំបងទៅថាអត់ទេអញទៅផ្ទះបងទៅយ៉ាងណាទៅផ្ទះដែរកន្លែងហ្នឹងហើយគាត់ថាគាត់មានលុយឲ្យទេហើយមានកាត់ថ្លៃថាអស់ប៉ុន្មានឯងប៉ុន្មានឯងបងតទៅហើយកាត់ថ្លៃអស់ប៉ុណ្ណេះប៉ុណ្ណេះអូអញ្ចឹងអើគាត់មកដបងហ្នឹងគ្រាន់តែផលិតជំងឺទេគាត់ផលិតទេគ្មានមានលុយទេបងមកហើយហើយមានដឹងថាជំងឺអីបានត្រូវឲ្យវាកាត់ភ្លាមភ្លាមបងគាត់ថាគាត់ដឹងថាគាត់ឈឺឈឺក្នុងស្មូននេះអញ្ចឹងអញ្ចឹងហើយគាត់ថាពេលឯហ្នឹងពេលរកត្រីពេលនេះគាត់ត្រូវមកមើលហើយគាត់ថាបើអត់វាទេពិតជាមិនរស់មិនរស់ពិតជាមិនរស់ពិតជាមិនរស់អូជំងឺនេះគាត់ទៅវាត្រូវតែវាហ្មងបើខំឲ្យវាហ្មងហើយនៅពេលដែលវាហ្នឹងមានបានធ្វើកិច្ចសន្យាអីអត់បងគាត់ថាយកប្រដាស់ស្អីទឹកស្អីគាត់ហើយគាត់បានមើលគាត់អត់អត់មានមើលទាំងអស់នេះទៅហើយគាត់ពីអ្នកម៉ែកូនគាត់ហើយគាត់សុំបោះអត់ទេគាត់អត់មានលុយអញ្ចឹងអត់មានលុយទេចាហើយអត់ប្រាប់ទៅដៃគាត់ទេហើយគាត់ពុកគ្នាបានជួយពាក្យដៃអត់មានស្អីទេបងអត់មានគាត់អត់ឲ្យទាំងអស់និយាយថាអត់មានជួយទាំងអស់គឺចាក់យកវាហ្មងចាហើយអ្នកវាចិនសុតចិនសុតណែវាចិនសុតពេកចិនសុតចាចាឥឡូវមិនបងប្អូនបងគេឲ្យចេញពីខាងក្នុងមកគាត់អត់មានលុយបងគេគាត់ថាឥឡូវបើសិនអ្នកឯងរកលុយបងគេមិនបានក្នុងថ្ងៃហ្នឹងទេគេទារថាមួយយប់$500ទៀតទារមួយយប់$500ទៀតតែគ្នាគ្នាមានលុយតែ$600បងឲ្យណាព្រោះអស់ដល់2000អញក៏មានលុយទេបងអស់$600ណាអស់$600ហើយតែគ្នាថាសុំគ្នាមានលុយទេអត់មានលុយហ្មងបងចឹងជំនឿបាទប្រិមិត្តនៅពេទ្យវិកតូរីបាទគឺឥឡូវនេះគឺបង្កមានការស្ទះស្អោមែនទេបាទគឺទីតាំងនៅពេទ្យវិកតូរីតែម្ដងប្រិមិត្តអើកូននឹងត្រូវសម្រាលវាហើយទេខ្ញុំស្ពះសំបោថាខ្ញុំមានលុយទេសុំចេញបានឲ្យចេញបានឲ្យចេញទៅខុសឈ្មោះពេទ្យរបស់គេបាទគេចេញឥឡូវគាត់ស្គាល់បានជួបគាត់ផ្ទាល់ឯងគាត់ឈ្មោះឯងមានជាឲ្យចេញទៅហ្នឹងហើយបងប្អូនគាត់អ្នកស្គាល់គេពឹងខ្ញុំខ្ញុំចេញមកអត់រួចគេឲ្យចេញបងអូអញ្ចឹងគេឲ្យចេញមកគឺមិនតែម៉ែគាត់ចេញមកតែ80%គេអត់ចង់ឲ្យចេញដែរអត់ឲ្យចេញតែម្ដងតែបន្ទប់គឺមានអ្នកយាមជាប់រហូតបាទចាឥឡូវបងឲ្យមើលឆ្នាំមកចាំគេកែចំណងជើងជើងទៅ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 ឡើងគាត់ជិះចង់ទីមកក្រៅមកចាក់ឆ្នាំក្រៅឆ្នាំ28ដល់ក្រៅអត់ឲ្យវាចេញមកឲ្យគេនិយាយបលិញយាមហោបលិញឬមួយសន្តិសុខបងមកជាច្បាស់បាទបាទតែឃើញពេលណាស់ណាស់ចឹងអត់ចាក់សោស្ទៀតក្រៅរហូតចេញចូលដល់សោបាទបងព្រោះយើងត្រូវជាច្បាស់ចឹងព្រោះសមាជិកគាត់អត់មានទុនទីក្នុងការយាមពេទ្យទេបាទអញ្ចឹងបានន័យថាសន្តិសុខណាបងណាដើម្បីខ្ញុំឡើងទៅមើលចឹងឡើងមក4-5ណាចឹងឡើងចឹងឡើងហើយចាក់សោក្រៅហ្មងបាទចាចេញចុះគឺចាក់សោរហូតកន្លែងកន្លែងហើយមកពេលថាឥឡូវមានបង់ប្រមាណ$100ហើយនៅបង់$600ឡើយបង់តែគ្នាសុំចេញបាទបង់$600ឡើយឡើយចាគាត់ថាក្នុងថ្ងៃហ្នឹងបងបងអត់មានលុយបង់ទេបាទមកយកមកយក500ឡាគាត់អ្នកនិយាយហ្មងបងខាងពេទ្យអ្នកនិយាយញ៉ាបោកប្រែហ្នឹងហើយតែគេនិយាយចឹងបោកប្រែប្រាប់គាត់ចឹងថាមកយក500ឡាអូបាទមិនមិនគឺមិនពេទ្យវិទ្យាបាទជំនឿជាតិអីដែរបងជំនឿចិនទេ
បាទមិនមែនខ្មែរទេហើយមុននឹងពេលដែលវះនឹងមានបានវិភាសាបាទឥឡូវនេះគឺចាក់សោបើកវិញហើយប្រិមិត្តជំនន់នឹងគឺចាក់សោរុំចិត្តតែម្ដងឥឡូវនេះគឺគាត់បានចាក់សោបើកវិញហើយបាទមុនដំបូងនឹងគឺគាត់មកពិនិត្យជំងឺទេបាទម៉ែជាបាទមិនខាងពេទ្យនឹងគឺបង្ខំឲ្យវះកាត់បាទបើមិនវះកាត់ទេនឹងស្លាប់បាទហើយបើសិនជាមិនវះទេខាងស្លាប់បាទគាត់ថានឹងស្លាប់តែម្ដងស្លាប់តែម្ដងហើយឥឡូវមានបងប្រហែលបងដូចជាបង600 600ហើយនៅគេទាបងប្រហែលទៀតដែរបងនៅខ្វះ1400ដុល្លារទៀតហើយថ្លៃអីដែរបងវះឲ្យគេថាយ៉ាងទីនេះគឺហើយម៉ែមកដល់ចេញមកចុះខ្ញុំចេញមើលម៉ែមកដល់ចូលចឹងនេះអូប្រិមត្តបាទជួយការយបាទបាទនេះថាគឺសិតតែជាអសរចិនទាំងអស់បាទហើយដល់ពេលអញ្ចឹងគាត់ពិបាកក្នុងការមើលបាទហើយបាទប្រិមត្តថ្លៃវាកាត់នេះពិបាកមើលដែរប្រិមត្តជួយជន់វាបាទបាទនេះគឺថ្លៃវាកាត់គឺ2000ដុល្លារប្រិមត្តគឺថ្លៃវាកាត់ហើយទឹកប្រាក់នៅសល់អូផ្សេងទៀតបាទគាត់បានបង់តែ600ដុល្លារទេបាទទុំបីតែវាកាត់បាទជាបាលហ្នឹងគឺចំនួនពំបាទ2000ដុល្លារប្រិមិត្តហើយមកគាត់មកមុនដបហ្នឹងគឺគាត់គ្រាន់តែបាទមកពីនិតជំងឺធម្មតាទេតែបែរជាពេទ្យបាទបានបង្ខិតបង្ខំឲ្យវាកាត់បើមិនដូច្នេះទេបាទនឹងត្រូវស្លាប់ប្រិមិត្តនេះបដាមសំដីបាទខាងអភិជនក្នុងគ្រួសារគាត់បានបញ្ជាក់នៅមន្ទីរពេទ្យវិកតូរីហើយក៏មានការបាទមិនឲ្យគាត់ចេញទេទាល់តែមានប្រាក់យកមកឲ្យគាត់ទើបឲ្យចេញហើយគាត់បាទក៏អត់មានប្រាក់ទេប្រិមិត្តបាទអត់មានប្រាក់ទេហើយត្រូវបានជាប់នៅខាងលើហើយប្រិមិត្តគឺជាប់នៅខាងលើហើយបាទនេះគឺចាក់សោទៀតប្រិមិត្តគឺចាក់សោទៀតបាទយើងឃើញថាចាក់សោខាងក្នុងទៀតបាទចាក់សោនៅខាងក្នុងទៀតម្ដងប្រិមិត្តគឺជួយបាទអត់ឲ្យអ្នកជំងឺនៅខាងក្នុងចាក់មកទេប្រិមិត្តគឺជួយបាទសំបីតាគេចង់ឲ្យចាញ់យាមរហូតមកទីអញ្ចឹងបានន័យថានៅក្នុងនោះមានប្រហែលអ្នកដែលត្រូវជាប់នៅក្នុងពេទ្យទៅបងដែលគេឲ្យចាញ់មក3អ្នកអ្នកណាខ្លះដែរបងម៉ែគាត់បើម៉ែគាត់ហើយនឹងកូនហើយនឹងមិត្តភក្តិវាមួយចឹងចូលហើយទៅណាមកណាចឹងគឺគេឲ្យចេញទៅដែរគេតែមកដំបងគឺគាត់មកផលិតរូបស្រីទេប៉ុន្តែពិតនឹងពេទ្យនឹងជំរុញឲ្យយើងវាកាត់ចាតោះថាគាត់ប្រាប់បានហើយរនការចុងក្រោយវាចឹងហើយថាយើងមានមកវាទេព្រោះគ្នាមានលុយនេះម៉ោង100ខ្មែរគាត់មានលុយទៅបងតែវាគឺមានទៅអីគាត់ចាយគាត់មានតែលើកម៉ែគាត់មិនទៅពេលគ្រូថាមិនទេតែប្រាប់ផងលុយហើយចាប់គ្នាវាហ្មងបងចាប់វាយកមកចាយហ្មងអត់មានតម្លៃព្រោះអស់ប្រមាណអីប្រមាណអត់មានអត់មានប្រាក់ថ្លៃមុនទៀតចាដល់ពេលវាឲ្យបញ្ចេញថ្លៃមកអូខាងចាខ្លាំងណាស់ហើយកន្លែងនេះគឺសត្វតាជាអសរចិនទៀតព្រៃមន្តជួននោះបាទនេះមិនមែនໄຟពីយប់ទេណាបងໄຟគេវាហ្នឹង2000ហ្នឹងគាត់ទៅវាអូថ្លៃវា2000ណាបងគាត់គាត់យប់ខ្ញុំយប់ចាំគេគាត់មកម៉ានថ្ងៃហើយគាត់មកម៉ានថ្ងៃឥឡូវចេះបងតាមខ្ញុំមិនខ្ញុំសួរមួយតម្លៃវិក័យប័ត្រចេញមកហ្នឹងតើក្នុងការវាកាត់ហ្នឹងវាកាត់ហើយនៅវាហើយហ៎មិនវាបានពាក់កដាឬមួយក៏យ៉ាងម៉េចវាហើយណាហើយលើគាត់ថាយកបងប្អូនគាត់មកត្រីគាត់ជឿថាគាត់នឹងទៅពេលហ្នឹងគាត់មករុញឲ្យគាត់វាបាទគាត់ទៅវាបាទរៀងមានលុយបងឲ្យចូលចាគាត់ហៅគាត់ទៅយកពេលខ្ញុំសុំជិះឲ្យចេញថាលុយគឺមកគាត់ទៅតែដកបាទប្រិមិត្តជួយនាំទៅបានទៅនោះបាទបាទប្រិមិត្តនោះអ្នកជំងឺបាទបាទនេះគឺអ្នកជំងឺបាទនេះគឺបាទនេះគឺជាអ្នកជំងឺប្រិមត្តឲ្យគាត់បានចាក់សោខាងក្នុងទៀតបាទឥឡូវនេះបាទឥឡូវគឺចាញ់ឲ្យបានចូលពេទ្យទៅចូលទីគុំស្ទាំងចឹងបាទនេះគឺគាត់មកពិនិត្យជំងឺធម្មតាទេតែត្រូវបានបាទ
ខាងផ្នែកពេទ្យហ្នឹងគឺបង្ខំបាទឲ្យគាត់ហ្នឹងត្រូវតែវះកាត់បាទបើមិនវះកាត់គេនឹងបាទនឹងត្រូវស្លាប់តែម្ដងហើយនេះគឺជាសម្ដីដែលបញ្ជាក់អំពីខាងក្រុមគ្រួសាររបស់អ្នកជំងឺប្រិមិត្តហើយនៅពេលដែលវះកាត់ហ្នឹងគឺគាត់អត់មានបញ្ជាក់អំពីទឹកប្រាក់ទេគឺចាប់ផ្ដិតមេដៃតែម្ដងហើយឥឡូវនេះគឺគាត់អត់ថាវិការនៅពេលដែលវះកាត់ហើយហ្នឹងគឺទារបាទថ្លៃវះកាត់ចំនួន2000ដុល្លារប៉ុន្តែគាត់អត់មានថាវិការទេគាត់បានបាទមានត្រឹមតែ600ដុល្លារហើយឥឡូវនេះបាទអូប្រិមិត្តគឺបတ်ទាំងភ្លើងចាក់សោនេះមានប្រិមិត្តគឺចាក់ច្វាក់ទៀតហើយអ្នកជំងឺនេះគឺគាត់ចាញ់បានតែម្ដងគាត់នៅខាងក្នុងនេះហើយបើតាមខ្ញុំបាទខលទៅសួរគាត់មុនហ្នឹងថានៅត្រូវមានបាទមានសន្តិសុខនៅយាមខាងលើឯនោះប្រិមិត្តបាទបងស្រីបាទបើគាត់ចាញ់មកបានព្រោះនឹងបាទបងស្រីក៏ជាប់នឹងហ្នឹងដែរបាទតែបងបាទនេះគឺគាត់ស្ពះទៀតប្រិមិត្តម៉ែគាត់ឲ្យវាយជប់គាត់តសួរគាត់ហ្នឹងគាត់មានលុយទេក៏ចង់ចាញ់វាយបាទឲ្យជាប់ច្រវាក់ជាប់អីនេះប្រិមិត្តបាទមើលតែអូប្រិមិត្តបាទគាត់នឹងប្រិមិត្តបាទជាប់ច្រវាក់ដូចអ្នកតោចឹងបាទមកមន្ទីរពេទ្យផងបាទបានពេទ្យវិទ្យាបងពេទ្យវិទ្យាបាទឥឡូវនេះគឺមកកោមានការភ្ញាក់ប្រដាក់ភ្ញាក់ឲ្យយ៉ាងខ្លាំងតែម្ដងបាទហើយបានបានបានទៅបាទជួយចោអន្តរាគមន៍ហើយនៅមន្ទីរពេទ្យវិទ្យានេះផងបាទឥឡូវម្ដាយហើយកូនគាត់នេះគឺជាប់នៅខាងក្នុងមន្ទីរពេទ្យវិទ្យាតែម្ដងបាទសូមបញ្ជាក់ផងដែរថាករណីខាងលើនេះគឺទើបតែភ្ញាក់ផលទេប្រិមត្តគឺមិនឲ្យខាងអ្នកជំងឺចាញ់ទេប្រិមត្តដោយសារតែបាទគ្រាន់តែបាទវះកាត់បាទគឺអស់2000ដុល្លារហើយអត់មានបានពីសារអត់មានបានអីទេគឺផ្ដិតមេដៃបាទគឺវះកាត់យកតែម្ដងប្រិមត្តបាទបងគឺឥឡូវនេះគឺសមត្ថកិច្ចយើងបាទឃើញមកតាមម្នាក់ទេហើយម្នាក់ហ្នឹងគឺនៅស្ងៀមទេប្រិមត្តអត់មានឃើញថាជួយអន្តរាគមន៍ធ្វើអ្វីខ្លះទេបាទឥឡូវអង្គស្រីហ្នឹងបាទបើសិនជាជាប់នឹងរហូតហ្នឹងបាទសំបីតាបញ្ជាក់ពីបងស្រីម្នាក់មកថាបើសំបីតាគាត់រត់ទិញអីហូបហ្នឹងក៏ចាញ់បានដែរបាទគឺជាប់សោទេប្រិមត្តគឺជាប់សោតែម្ដងបាទគឺគេចាក់ច្រវាក់នៅខាងក្នុងហីបាទគាត់មកគាត់តាមគាត់មកបាទហើយបន្តាបាទបាទឥឡូវអ៊ំស្រីបាទប្រិមិត្តឥឡូវនេះគឺបង្កអានេះបាទអស់សម្បានខ្លាំងតែម្ដងដើម្បីជួយអន្តរាហើយសូមបញ្ជាក់ផងដែរថាករណីខាងលើនេះគឺគាត់បានបាទមកពិនិត្យជំងឺរោគស្ត្រីធម្មតាទេតែបែរជាខាងបាទពេទ្យហ្នឹងគឺគាត់បានបង្ខិតបង្ខំបាទថែមទាំងបាទនិយាយទៅកាន់ជនបាទរងគ្រោះបានបញ្ជាក់ថាបាទត្រូវតែវះកាត់មកមិនវះកាត់គេគឺបណ្ដាលឲ្យស្លាប់តែម្ដងហើយព្រៀងៗនោះបាទគឺអ្នកបាទមានជំងឺនេះគឺគាត់បាទភ័យហើយស្រាប់តែផ្ដិតមេដៃបាទគាត់ថាគាត់មានបាទមានថាវិការទេហើយត្រូវបានឲ្យផ្ដិតមេដៃគឺវះកាត់តែម្ដងហើយឥឡូវនេះគឺបាទថ្លៃវះកាត់បាទគឺបានប្រាប់មកគាត់បាទមានទាំងកណ្ដាស់សម្បត្តិទៀតគឺ2000ដុល្លារប្រិមិត្តតែគាត់អត់មានទេគាត់មានតែ600ដុល្លារឲ្យ600ដុល្លារសិនប្រិមិត្ត
បាទឥឡូវនេះគឺត្រូវបានបាទគឺបាទខាងមន្ទីរពេទ្យនឹងចាក់សោតែម្ដងព្រមិនចាក់សោគាត់នៅខាងក្នុងតែម្ដងដុល្លារទៀតប្រហែលបាទ2000ដុល្លារទៀតថ្លៃវាហើយយើងក៏ដាក់មួយទៀតឃើញ1400ដុល្លារទៀតបាទអញ្ចឹងច្រើន1000ដុល្លារមែនតើព្រមិនបាទហើយឥឡូវនេះបាទមន្ទីរពេទ្យនឹងគឺបានបាទចាក់សោបាទគុំខាងបាទបងគឺករណីបាទមិនខិតបង្ខំឲ្យវាកាត់នោះគឺជាបាទអ្នកជំងឺប្រហែលគឺពួតនៅខាងក្នុងនោះបាទបងស្រីដែរអង្គុយចំកុកបាទអង្គុយនៅលើសាឡុងប្រហែលទៅជួយនោះនេះបាទអង្គុយលើសាឡុងបាទបាទបាទខ្ញុំយើងមើលទៅគាត់ដូចជាលះហេតុប្រហែលមែនទេបាទប្រហែលជាអត់តបានបាយផងក៏មិនដឹងដែរប្រហែលបាទតាមបច្ចៈពីបងស្រីមកនោះថាអត់សុបបីតែចេញទៅបាយនោះក៏មន្ទីរពេទ្យនោះអត់ឲ្យបាទអ្នកជំងឺចេញគឺមន្ទីរពេទ្យវេជ្ជរាបងមានទីតាំងនៅតាមអត់ចេញទីនឹងឲ្យហូតដែរប្រហែលបាទគឺខ្លាចគាត់រត់ចេញទីមន្ទីរពេទ្យនោះតែម្ដងប្រហែលបាទបាទស្ថិតនៅក្នុងសកាត់បឹងកក់ពីប្រិមត្តនេះគឺគាត់កំពុងតែសុំអង្គរបាទគឺគាត់ទំពះតែម្ដងប្រិមត្តគឺយើងឃើញថាបាទគាត់អត់ថាវិការទេបាទហើយគាត់បានបញ្ជាក់ហើយបញ្ជាក់នេះថាគាត់គ្មានថាវិការទេប៉ុន្តែខាងពេទ្យនឹងគឺគាត់ថាបើមិនវាកាន់ទេនឹងត្រូវបាទស្លាប់បាត់បង់ជីវិតហើយបាទខាងពេទ្យនឹងក៏បានបាទធ្វើការប្តឹកមេដៃដើម្បីធ្វើការវាកាត់គឺដល់ពេលដែលវាកាត់ហើយនឹងគឺទាបាទទឹកប្រាក់វិការយប័ន្ននឹងចំនួន2000ដុល្លារប្រិមិត្តបាទ2000ដុល្លារហ្នឹងគឺគ្រាន់តែថ្លៃចំណាយទៅលើការវះកាត់ហើយបើថ្ងៃនេះគឺគ្មានលុយមកបង់ទេនឹងឡើងមួយយប់500ដុល្លារណោះប្រិមិត្តឥឡូវនេះប្រិមិត្តមើលនេះបាទនេះច្បាស់បាទនេះច្បាស់បាទហើយចូលពេទ្យដូចចូលមន្ទីរគុំខាងទៅហើយបាទនេះច្បាស់បាទទៅបីមិញហ្នឹងក៏ត្រូវតែមានការជជែកវែកញែកបាទពីអាជ្ញាធរដែនដីអីបាទគាត់អត់មានឲ្យអាជ្ញាធរចូលកើតហ្មងនេះបាទច្បាស់អប្រិមិត្តបាទបងបាទបាទអត់មានពេទ្យចេញមកក្រៅទៀតបាទមានការបំភ្លឺអីទៅបាទប្រិមិត្តនេះគឺជាតម្លៃក្តាស់បាទតម្លៃតារាងនៃបាទនេះគឺជាតម្លៃបាទវាកាត់បាទគេទុកទៅវិញបាទបាទពិនិត្យវាកាត់នេះបាទនេះគឺជានៅសល់1400នោះបាទ1400នេះគឺគាត់បាទបង់ទើបតែមានលុយបង់600ដុល្លារនេះគឺគាត់បង់បាន600ហើយគាត់បង់បាន600នៅសល់1400ទៀតហើយនៅសល់កណ្ដាស់មួយទៀតអត់បាទបើសិនជាគាត់នៅនឹងគឺត្រូវមកយកបង់500ដុល្លារទៀតពីមិត្តទូជួយនោះនេះបាទបង់500ទៀតបាទវាយមិញបងអត់ផាត់ហើយអត់អត់កាលនេះបងទុកឲ្យខាងសមាជិកដែលពាក់ព័ន្ធនឹងគាត់ទៅធ្វើការមកស្រីមកថាបាទដោយសារតែគាត់ជំនាញគឺគាត់នឹងមកពិនិត្យជំងឺធម្មតាទេតែត្រូវបានបាទខាងមន្ទីរពេទ្យនឹងគឺបានបាទប្រាប់ថាបើមិនវះកាត់ទេនឹងបណ្ដាលឲ្យស្លាប់ហើយគឺគាត់បានផិតភ័យប្រិមិត្តក៏បានបញ្ជាក់ទៅខាងពេទ្យដែរថាគឺគាត់មានថាវិការទេហើយគាត់បាននិយាយគ្នាឲ្យដែរបាទស្រាប់តែបាទវះកាត់ហើយអីហើយនឹងគឺវិការយប័តគឺចំនួន2000ដុល្លារតែម្ដងប្រិមិត្តនេះគ្រាន់តែថ្លៃវះកាត់ទេ2000ដុល្លារនឹងប្រិមិត្តថ្លៃវះកាត់2000ថ្លៃថ្នាំលាបនឹងគឺដូចជាអត់មានទេបាទមានទេតែថ្លៃគាត់មានទឹកប្រាក់តែចំនួន600ដុល្លារឲ្យទីសិនទេប្រិមិត្តបាទឥឡូវយើងសាកសួរបងស្រីបន្ថែមទៀតពីមិត្តជនបាទបាទធ្វើតែចូលទស្សនាឥឡូវចង់តាមមកបាទប្រិមិត្តនេះគឺជាបងប្អូនរបស់គាត់ប្រិមិត្តជននោះនេះបាទនេះបងស្រីដែលគាត់បានចេញពីក្នុងមន្ទីរពេទ្យវិជ្ជាមកបាទបងស្រីសូមបញ្ជាក់ពីដើមហេតុដំបូងបន្តិចមកបងសូមបញ្ជាក់តាមហើយគឺគាត់គាត់មកចូលទៅធម្មតាចូលគាត់មានលុយយ៉ាព្រោះគាត់ឃើញតាមទូរស័ព្ទគេថាពេទ្យវិទ្យាហ្នឹងប្រម៉ូសិនគឺគេមិនដាក់យកលុយអញ្ចឹងណា
ហើយក៏ចង់ចូលមកធម្មតាក៏មានអត់មានបងមកវាកាត់មកឲ្យខ្លោះថាពេលថ្ងៃអញ្ចឹងណាហើយក៏មានលុយទេតែពេលហើយពេលហ្នឹងក៏កាត់ចាក់ក៏បណ្ឌិតដល់ខែថាជំងឺហើយគណៈការចុងក្រោយហើយទៅយកផ្ទះអត់ផ្ទះបានអត់ផ្ទះមិនមកអញ្ចឹងអញ្ចឹងខ្ញុំនិយាយតាមហើយក៏ប្រាប់ខ្ញុំចាដល់ពេលទៅចាប់គ្នាទៅតែគ្នាមានលុយទៅកំប្រះគ្នាមានលុយទេអាចផ្ទះទៀតតែអត់ប្រងថាបើឲ្យចូលមកទៅផ្ទះលុយទីឯងទុកអត់បានហើយចាហើយអត់មានប្រាក់ថ្ងៃហើយគេឥឡូវថ្ងៃផ្ទះមុនអស់10,000មានកាក់យើងមុននេះណាតទៅវាឲ្យចឹងកែបាត់បោអស់2,000មកហើយហ្នឹង2,000ហ្នឹងកបោសិនចុះ 50% បើតម្លៃពេញគេមិន10,000លុយ4,000ចាហ្នឹងហើយអើយចុះហ្នឹងចុះ 50% វាហ្នឹងមានបានការព្រមព្រៀងពីក្រុមកសាអត់មានទេមានតែពីអ្នកនិយាយពីអ្នកម៉ែកូនចូលមកចាប់ឲ្យវាពុកពុកពុកហ្មងហើយគាត់ថាអឺកូនគាត់បានតែទុកបាក់ទៅទុកតែមានទុកទៀតហ្នឹងហើយបាទខ្ញុំចូលមកនិយាយចឹងហើយទៅម៉ែអត់មានថាគ្នាអត់មានលុយទេតែសុំបងថាកំពះឲ្យគាត់ចង់ជីវិតចង់តែតែវាកន្លែងផ្សេងអញ្ចឹងតែអត់ព្រមចាប់វាវាយកចាប់វាយកតែម្ដងហើយវាហ្នឹងរយៈពេលប្រហែលថ្ងៃបងសុំមិញបងសុំមិញវាមិនសុំមិញចាតែយើងបង់បានបង់600បាន600ប្រហែលដែរបងបានបង់600នេះហ្នឹងបានបង់600ចាទៅម៉ែគាត់ថាគាត់អត់ដឹងស្មានថាអស់ដល់2,000អញ្ចឹងទេគាត់ថាគាត់ជឿឯងផ្ទះគាត់ថាជឿយើងសុំចេញមកយើងមានលុយបង់តទៀតទេហើយយើងនិយាយចិនហ្នឹងវាហៅអ្នកបងប្រែមកវាថាជឿអត់ដឹងទេឥឡូវអ្នកឯងរត់ទៅរកលុយណាបង់សុំ1,000បងឲ្យពេកគេបើអញ្ចឹងទេឯងចេញពីហ្នឹងអត់បានទេ